ពើហ៎អាមុំជ័យធ្វើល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 ើ នេះដូចជាឆាន់មែនដូចជាឆាន់ណាមែនទេយើងផឹកមកបែងទៀតទៅបានបានបាន ល្អណាស់ល្អ ផឹកមកបែងទៀតទៅមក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  ចាំទៅ ខ្ញុំជួយ ណា ទៅទីពេញចិត្ត ចាំទៅណារបស់ស្ត្រីព្រោះការមានប្រពន្ធកូនហើយ ថាមែន មកមកមកតាមឡា ចាំប្រាក់ខេមែន សាកសមណាស់លោកម្ចាស់ខ្លួនណា បណ្ដាស្ត្រីមានឋានៈមានដំបូលទាំង5 ជួយ ខ្ញុំទីយ៉ាងមិនស័ក្តិសមច្រើនជាង ជួយមើលជួយមើលយើងជួយជួយ ខ្ញុំម្ចាស់យល់ច្រឡំខ្លួនឯងសូមព្រះអង្គកុំកាត់ពីជំទាវចាមីនឲ្យខ្លាចទៅជាជំទាវនៃឆ្កែព្រៃអី អឺ តែមិនមើលផ្លូវសោះលោកបន្តពីខ្ញុំជាអ្នកនាងស៊ីស៊ីជីសៀវ ចង់ទៅ លោកធានអបស៊ីស៊ីឆាន់ខុនជាពុកខ្ញុំម្ចាស់ស្ត្រីបច្ចុប្បន្នជាអង្គពិធីប្រមាណលេខនេះខ្ញុំមកដើម្បីតែសមាធិសម្ហារបស់លោក ម្នាក់មក ណែលោកធ្វើអីណា យើងនេះត្រូវសួរម្នាក់ណាគេណា លោកជាវេលាណាលោកបង មានបាកាមែនយើងគ្រាន់តែសួរថាចរិតនេះមិនបានស្លាញ់គេទេនេះមានឋានៈជាអ្នកនាងអំបូស៊ីរត់ដឹងគេបែបនេះតើវាយ៉ាងម៉េចមានកំភ្លេចណាអំបូស៊ីនិងអំបូហ្វីនដូចជាទឹកមករហូត ត្រកូលស៊ីអំបូស៊ីជាត្រកូលព្រះមហេសីជានិច្ចយើងគឺជាព្រះនាងអំបូស៊ីស៊ីសៀវគួរតែរៀបការជាមួយបរិសុទ្ធដើម្បីបានបំផុតនៅបុយសៀវនោះគឺស៊ីលៀន នេះនេះនេះសាររបស់ឯងយ៉ាងម៉េចដែរមានផលប៉ះពាល់ដល់ការរំខាននេះទេអត់គ្រូបែបមើលហើយទុកចិត្ត ហេតុអីលោកផ្លាស់ប្ដូរយូរហើយនៅតែមានឈុតស្មុគគ្រោះ ប្រចាំណា លោកមិនតន់ជាទីពេញចិត្តស្ត្រីមានឋានៈខ្ពង់ខ្ពស់សត្វតែជារឿងល្អដល់ពេលវេលាស្ត្រីអំបូរនានាជួយលោកមិនតន់ឲ្យឈ្នះអំណាចឆ្កែព្រៃមិនសាបសូន្យ យើងមិនចាំបាច់ឲ្យថ្លៃទៅលើស្ត្រីដើម្បីយកឈ្នះម្ចាស់ឆ្កែព្រៃនោះទេ ពួកលោកនិយាយឈ្នះចាស់ខ្ញុំតែចាំមានសិន អានេះគេឈួតស្អីណាស់ខឹងហើយស្មានដល់ថាលៀមមិនខ្លាចមិនអីក៏ខ្លាចរឿងនេះដែរតើលោកចង់សុំអ្វីពីអ្នកនាងម្នាក់នេះណា ធុ លោកមិនតទៅតែយើងចាំបូស៊ីស្ដីទៅវិទ្យាជឿហើយតែយើងចាំបូស៊ី មកផ្លោះទៅ ហើយខ្លាចចាំនិយាយប្រាំគូឈុតខ្មៅវាយលោកយើងអាចមកបាននៅពេលនេះណាទេ ចៃ តាំងពីលោកនៅនឹងខ្ញុំបានខ្លួនទៅខ្ញុំមកជួបមនុស្សតាមបានរហូតពីថ្ងៃនេះតែបូស៊ីមកជួបមនុស្សទៅខាងជើងនៅនេះកណ្ដាលរឿងនេះខ្លាចតែមិនផុតពីបូស៊ីទេ យ៉ាងទៅ បើអត់តែមកមកអត់តាំងពីស្រុកយ៉ាងវាគិតសម្រាប់លោករហូតនិយាយពីមូលហេតុនេះខ្លាចក្រែងតែមិនងាយ ណាលេងណា ពេលខ្លះតែមកតំណែងចាស់ឆ្ងាយ បងបងបង ទោះបីជាគេរំសបាយប្រហែលជាន់ក៏យើង បន្ទាប់ពីដែលបងទៅពួកគេរកកណាត់ខត់ថ្មីឲ្យតន់តែបានរួចហើយការតម្រូវការងារដែលបាក់ហើយនៅមានរៀបចំការងារឲ្យជួយ អត់មកមេយ៉ាង ពេលនេះគឺភាសាឡើងហោហែចឹងល្អហើយ អើបងមកនៅស្ងៀមសិនណា រកតែបងនិយាយនេះឃើញហើយដែរឃើញក៏ឃើញដែរតែត្រូវប្រាប់ពេលបន្តិចចាំតែយើង ណាំណាំណាំ ចាបងរត់ទៅដល់សល់ទេជាស្ត្រីរំសាប់មិនប៉ុន្តែមិនសូវមានសាច់ឈាមអាចពិបាកនឹងមានកូនសម្រាប់មកមើលឡៃខ្លួននេះប្រហែលយើងឲ្យបំពេញមើលក្បាលគ្រប់ដែរទេ សួរទៅនិយាយស្រួលបួលស្មានថាមិនតបលីមិននឹងជួបមិនធ្វើបានស្ត្រីក្នុងពេលនេះបានទេគឺមិនងាយនោះទេលោកម្ចាស់សូមបានយកទៅលក់ទីផ្សារងងឹតខ្លាចក្រែងសូមឲ្យតែប្រប្រែមួយចំហៀងក៏មិនអាចបដូរបានតែបើខ្លាំងទម្ងន់វិញអាចបដូរបានពីក្បាល រំទេសោបែបនេះមកនៅតែពីនេះឲ្យដើម្បីដងលោតនេះមិនតបនេះបញ្ចឹងខ្លាំងដល់កិនចេះទៅយើងមិនថែមកូនហាត់គាត់បាយហេតុបាននេះទុកដូចជាស្ត្រីរបស់យើងអញ្ចឹងឲ្យដាក់ឈប់ឈប់នេះរឿងស្អីហ្នឹងអត់ឈប់សិននិយាយគ្នានេះលោកចាស់ទូអាចតែក៏លោកនៅដូចឡើងមិនចេះកែប្រែអញ្ចឹងលោកខ្លួនរបស់ណាមិនមែនរបស់ខ្លួនលោកជាងស៊ូខ្លះហានគួរកត់សរសើរ។